ជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍កាន Browlin's reaction នៅក្នុងថ្ងៃនេះយើងធ្វើការ react ទៅលើ MB បទទេវរាជរបស់ TEP BOPREK ដែលយើងរងចាំយូរណាស់មកហើយហើយក៏កំពុងតែផ្ទុះមែនទែនជាមួយនឹង MV មួយនេះដោយមាន event មួយនៅកោះពេជ្រដែលបញ្ចាំងឲ្យបងប្អូនមួយចំនួនស្លៀកពាក់ប្រពៃណីខ្មែរយើងពួកគាត់ទៅចូលរួមអូអ្នកទាំងអស់គ្នា កក្រើកមកសារឥឡូវនេះខ្ញុំចង់ទៅមើលថាតើកក្រើកប៉ុណ្ណាបានជាម្នាក់ម្នាក់មើលទៅដូចជាសរសើរមិនដាច់ពីវត្តពី MV មួយនេះ Let's go អូខេខ្ញុំចាប់អារម្មណ៍ខ្លាំងមែនទែនទី 1 ពេលបើកឆាកមកកាប៉ិតមានបើកដោយពោលតែខ្ញុំសុំកាត់ធំពោលចោលអញ្ចឹងណាជាស្រ័យ មកទៀតពេលបើកឆាកមកយើងមើលឃើញថាមានមនុស្សឃើញមានមនុស្សដូចថាគាត់ដូចលាបពណ៌អីពេញខ្លួនខ្ញុំមិនដឹងថាពណ៌ហ្នឹងតំណាងឲ្យអ្វីទេប៉ុន្តែទឹកមុខម្នាក់ម្នាក់នឹងមួយៗកំពុងតែដើរមើលយ៉ាងផ្ចិតផ្ចង់យ៉ាងខ្ចង់យកចិត្តទុកដាក់មែនទែនទៅមើលពីស្នាដៃរូបចម្លាក់សិល្បៈដូនតាដែលបានបន្សល់តាំងពីមុនរហូតរងថ្ងៃនេះអញ្ចឹងណាពួកគាត់កំពុងតែដើរមើលមែនទែនហើយនេះគឺជាអីគេរូបសំណាក់របស់ព្រះនរាយឬក
sound effect quality វិញឲ្យដល់អារម្មណ៍ហ្មងឲ្យយើងនេះដាក់ឲ្យដល់ដល់ឲ្យព្រឺក្បាលមែនតែនហ្មងហើយឥឡូវហ្នឹងទេបប្រឹកកំពុងតែដើរមកឈរទន់មុខព្រះនរាយនេះយើងបើយើងកលេចមើលទៅកាន់ទឹកមុខមួយនេះកំពុងតែក៏មើលនឹងកំពុងតែឆ្ងល់មើលទៅលើរូបសំណាកដ៏អស្ចារ្យមកនេះហើយកំពុងតែឆ្ងល់កំពុងតែឆ្ងល់ហើយចង់ដឹងនេះយើងមើលទឹកមុខដឹងអ្នកនរនេះមើលទឹកមុខទៅដឹងហ្មងគឺគាត់កំពុងតែមើលទៅអីគេនឹងអីគេប្រកាសខ្ញុំចង់ដឹងមែនទែនគេហៅថា curious ហ្មងដូចចង់ដឹងចង់ឮហ្មងមើលទឹកមុខអ្នកនរនេះមើលឃើញហ៎ហើយអ្វីដែលគាត់សម្លឹងមើលបន្ទាប់ទៀតនេះគឺអីគេអវតត្រីសូររបស់ព្រះនរាយហ៎បន្ទាប់ពីភាពឆ្ងល់របស់គាត់គាត់ក៏បានលូកដៃចូលទៅចាប់ពាល់អវតរបស់ព្រះនរាយតែម្ដងខ្ញុំសក់សក់នឹងយ៉ាប់ excuse me សុំមើលតិចបងអូខ្លាចខ្ញុំទៅមួយទឹកហើយសុំទោសឥឡូវនេះគាត់កំពុងចាប់ដើមពាល់ហើយបន្ទាប់ពីគាត់បានពាល់អវតនឹងហើយគឺអវតរបស់ព្រះនរាយបាននាំគាត់ឆ្លងពេលវេលាទៅកាន់ដូចថាច្រកទ្វារទាំង3ពេលដែលគាត់កាន់វិវឹបអាវុធនឹងនាំគាត់ឆ្លងពេលវេលាទៅកាន់ច្រកទ្វារនៃការឆ្លងពេលវេលាទាំង3យើងអត់ដឹងថាឆ្លងពេលវេលាហ្នឹងទៅណាទៅណីយើងអត់ដឹងទេប៉ុន្តែឥឡូវនេះបើតាមពីខ្ញុំមើលឃើញថាពេលដែលគាត់គាត់មកដល់ហើយឥឡូវគាត់មកដល់ច្រកទ្វារហ្នឹងហ្មងគេបង្ហាញច្រកទ្វារឥឡូវហ្នឹងគាត់កំពុងតែពីងពើមីងមើលថាតើគាត់កំពុងតែឃើញអីគេកំពុងតែមើលអីគេឃើញអត់ទឹកមុខគាត់ណាកំពុងតែមើលចឹងកំពុងតែឆ្ងល់ដូចគ្នាអីគេនឹង3ហ្នឹងគឺជាស្អីគេបន្ទាប់មកគឺអីគេគឺយន់របស់ខ្មែរឬក៏សម័យកាលមួយនេះបានបើកបង្ហាញចេញមកហើយក៏បានទាញគាត់ចូលទៅហ្មងនេះគឺជាការយល់ឃើញរបស់ខ្ញុំណាអញ្ចឹងនេះគឺយន់មួយនេះគឺបញ្ចេញពលឺបញ្ចេញដាក់ស្មីទាំងមកហ្នឹងគឺទាំងមកហ្នឹងគឺនាំគាត់មកក្នុងសម័យកាលមួយនេះហ្មងអញ្ចឹងណាហើយអញ្ចឹងនៅក្នុងសម័យកាលមួយច្បាស់ជាសម្លៀកបំពាក់ស្ដាច់ណាមួយនៅក្នុងសម័យកាលមួយហ្នឹងហើយហើយក៏គាត់ចាប់ដើមច្រៀងអត្ថន័យហ្នឹងតែម្ដងអ្នកចំបាំងសំបីតែខ្លាំងនៅតែខ្ជិលទូអសរយើងមកកាយួនយើងមានតន្ត្រីមានម្លៃមានរបាំចាំតែចាំអូយភ្លេងនេះនៅតែអស្ចារ្យភ្លេងនេះគឺជាភ្លេងដ៏សំខាន់បទនេះគឺជាបទស្នូលមួយនៅក្នុងកម្មវិធីជាតិគឺมันអាចខ្វះបានទេភ្លេងពិណពាទ្យត្រូវតែកាប់ជាចំណាំពីជំនាញនៃបលៃសាស្ត្រត្រកាត់ចុះឲ្យចិត្តចុះឲ្យចិត្តរៀបធៀបតែដែលកដិតទៅសពត់អ្នកនរអគ្នាមកមើលទស្សនវិជ្ជាដ៏អស្ចារ្យមួយនេះខ្ញុំស្មានតែម្លងបានតែវគ្គហ្នឹងពីពួកខ្ញុំឃើញទស្សនវិជ្ជាមួយនេះគឺអស្ចារ្យខ្លាំងមែនទែនជាមួយនឹងប្លង់នៃការអង្គុយបែបនេះមិនថាឃ្លាតពីគ្នាប្រមាណសង់ទីម៉ែត្របានផ្ចិតផ្ចង់មែនទែន
ទទួលការគោរពពីខ្ញុំផងសម្រាប់បងប្អូនទាំងអស់ដែលចូលរួមផលិត MV មួយនេះមិនមែនតែទួសំដែងមិនមែនតែជីដេវីតមិនមែនតែទេបប្រឹកទេគឺបងប្អូនទាំងអស់គ្នាមិនថាអ្នកវាយភ្លើងអ្នកជូតអ្នកផាត់មុខអ្នកអីទាំងអស់អ្នកទាំងអស់គ្នាគឺរួមចំណែកធ្វើជាកុលបុត្រកុលធីតាដ៏អស្ចារ្យមួយដែលរួមចំណែកឲ្យយើងផ្សព្វផ្សាយទិដ្ឋភាពទាំងអស់នេះទៅកាន់ក្មេងចំនួនក្រោយអ្វីដែលអ្នកទាំងអស់គ្នាបានបន្សល់នេះគឺជាស្នាដៃដែលយើងចាប់ផ្ដើមពួតគ្នាបង្ហាញអំពីភាពអស្ចារ្យរបស់ដូនតារបស់យើងធ្វើត្បិតតែយើងមិនបានធ្វើអីដែលអស្ចារ្យដូចជាដូនតាយើងពីមុនទេប៉ុន្តែយើងក៏បានជួយតែបានជួយផ្សព្វផ្សាយបានជួយថែរក្សាបានជួយបង្ហាញទៅកាន់ក្មេងៗជំនាន់ក្រោយទៀតផងដែរប្លង់មួយនេះគឺពិតជាអស្ចារ្យមែនទែនគាត់បង្ហាញថាអតីតកាលទិដ្ឋភាពបែបនេះគឺមានពិតប្រាកដជាជួន just know that they are about to pawn just on the take and I'm a pawn ជឹងគឺជាខ្វាយទៅតែខ្លះខ្ញុំyeah of course អប្សរានៅតែមាននៅក្នុងនឹងចិត្តដែលសារតែជារូបតំណាងដ៏អស្ចារ្យមែនទែនសម្រាប់ប្រទេសជាតិរបស់យើងមើលរូបនេះយើងមានអារម្មណ៍ពេញចិត្តប៉ុន្តែអ្នកខ្លះឈឺចិត្តរំដែងមានតែមួយគ្មានពីរនៃមហារាជនីយាយីខេមរៈភាសាព្រះមេដាសោមដំណាស់ស្មាកាសានេរីសត្វបុតិនមួយក៏នឹងជួយធរនីមកកាជាដល់ណាចាក់បីនឹងជួយប្រតិទីរីធនីនៃដែនសមុទ្រអូហើយរីធនីនៃដែនសមុទ្រហើយរីធនីនៃដែនសមុទ្រសត្វបុតិនមួយក៏នឹងជួយធរនីមកកាជាដល់ណាចាក់បីនឹងជួយប្រតិទីរីធនីនៃដែនសមុទ្រអ្នកនរគ្នា look at this មើលប្លង់នេះអូអ្នកនរនេះអស្ចារ្យមែនទែនជាមួយនឹងការអង្គុយជុំគ្នានឹងហើយមានអប្សរារួមមិញយើងយក close up ប្លង់ close up ប៉ុន្តែនេះគឺជាប្លង់ដែលនៅលើមហាសមុទ្រដែលមានពន្លឺថ្ងៃពណ៌មាសអូអ្នកនរអូស្អាតខ្លាំងមែនទែនបងរីធនីនៃដែនសមុទ្រមានប្រភេទដែននេះអំណាចរបស់ខ្ញុំជារបស់ខ្មែរអូយភ្លេងបទចម្រៀងហ្នឹងអាភ្លេងកន្លែងតាំងតាំងខ្ញុំស្ដាប់ពេលណាខ្ញុំព្រឺក្បាលពេលហ្នឹងវាហាក់ដូចជាដូចការទូងស្គរជ័យការទូងស្គរបង្ហាញភាពពីអំណាចភាពអស្ចារ្យអញ្ចឹងយំអូយយំបទនេះគឺអស្ចារ្យមែនទែនខ្ញុំស្ដាប់ពេលណាខ្ញុំនៅតែព្រឺក្បាលមិនថាមើលប្រមាណដងហើយក៏ដោយអូ what the freak man អូ what អូព្រឺក្បាលកន្លែងគាត់លេងកន្លែងនេះវិញអូម៉ែវាយដូចជាសមោលដូចជាយឺតយឺតចេញមកអូម៉ែព្រឺក្បាលយើងចាំមើលណាអញ្ចឹងគាត់បិទបញ្ចប់សម័យកាលមួយដោយអីគេដូចជាអីគេគាត់ដូចគាត់ត្រៀមខ្លួនរួចរាល់ដើម្បីគាត់ឆ្លងទៅកាន់សម័យកាលមួយទៀតអញ្ចឹងគាត់ទៅអញ្ចឹងចាំមើលណានេះចាំមើលណានេះឃើញនេះនេះយន់នៃសម័យកាលមួយទៀតបានបើកទ្វារហៅគាត់ទៅមកអូយម៉ែអូយអូយម៉ែព្រឺក្បាលអូ my goodness អូអ្នកដល់នេះសាហាវមែនតើហ្មងអូយគាត់ចូលសម័យកាលមួយទៀតហើយជាមួយនឹងសម្លៀកបំពាក់ស្ដាច់ថ្មីឬក៏យ៉ាងណាខ្ញុំមើលខ្ញុំនៅតែព្រឺក្បាលអ្នកនរគ្នាអ្នកនរគ្នាអាចសម័យបានជាមួយសម្លៀកបំពាក់ដ៏អស្ចារ្យបែបនេះអ្នកនរគ្នាតើយើងអាចបើសិនជាឱកាសធម្មតាយើងមិនងាយសឹងតែយើងមិនអាចបានឃើញសម្លៀកបំពាក់ដ៏អស្ចារ្យបែបនេះបានទេឥឡូវយើងមើលឃើញថាសម្លៀកបំពាក់បែបនេះយើងមើលនៅក្នុង MV ផងយើងទទួលអារម្មណ៍ថាអស្ចារ្យមែនទែនវ៉ាវឡើយយើងសម័យបានទេថាបើសិនជានៅក្នុងពេលហ្នឹងយើងកំពុងតែមើលស្ដាច់របស់យើង
នៅក្នុងសម័យកាលមួយនោះដែលត្រង់យាងជាមួយនឹងសេនាអូអ្នកនរនេះអើយខ្ញុំមិនដឹងថាខ្ញុំរំភើបប៉ុណ្ណាយមិនយីមែនMV មួយនេះបានទាញអារម្មណ៍ឲ្យខ្ញុំសម័យនាំយើងឆ្លងសម័យកាលទៅជាមួយនឹងអត្តន័យទៅជាមួយនឹងសម្លៀកបំពាក់ស្ដាច់ MV មួយនេះគឺទាញអារម្មណ៍យើងចូលមកអ្នកនរខ្ញុំនិយាយមែនក្នុងច្បាប់សិទ្ធិនាងកម្ពុជាទេសំណុកគោចេឡាអត់ចាចេស្តាទេសូបកស្រីចាំក្រុមឈរធ្វើជាសាស្រីសម្លៀកបំពាក់ម៉ូដទី2មកមួយទៀតហើយដោយពាត់សត្វនាងនៅពីលើនេះនេះនៅកក៏មាននៅដៃក៏មានពូជនេះបានធ្វើដំណើរមកហើយដល់ពេលសេឡាទុកធ្វើជាសាថៃអីស្័យកំពុះណាកែផាយស្័យអាប់សោមេរ៉ាកំពុងតែបួងសួងហើយកំពុងតែស្លៀកសម្លៀកបំពាក់នេះហើយកំពុងតែបួងសួងហើយ Let's see what's going on next ស្រីផេត្រីស្វារៈយកគុណភាពខ្លាំងខ្លាដល់សម័យជេនឡាលាសុធងថ្ងៃដងកាចាប់បង្រួមបង្រួមដែនដីសរសេរប្រវត្តិសាស្ត្រពាក់កណ្ដាលសម្បត្តិថ្មីអីសេនាបុរៈក្នុងកលៈទេសៈនៃសម្បូរព្រៃគុកបុរីប្រាសាទសម្បូរព្រៃគុកឥឡូវនឹងអស់មកប្រាសាទអង្គរតូចប្រាសាទរបស់ខ្មែរស្លាប់ខាងកាយថាអមន្តទីបន្តឥឡូវនេះក្បូរក្បាច់រចនាដែលមាននៅលើអាវដែលបានដិនដែលបានដេយ៉ាងយកចិត្តទុកដាក់បំផុតពីបងប្អូនដែលជួយធ្វើសម្លៀកបំពាក់នេះឥឡូវនឹងបោព្រឹកកំពុងតែដើរទៅរកប្រាសាទអង្គរវត្តតូចមានន័យថានាំនិមិត្តរូបរបស់ខ្លួនដែលមាននៅលើសម្លៀកបំពាក់ដើរឆ្ពោះទៅកាន់ប្រាសាទផ្ទាល់ប្រាសាទអង្គរវត្តប្រាសាទអង្គរតូចអូយម៉ែម៉ែអេតលីបអូយតងអារម្មណ៍ខ្ញុំហូអូមកឥឡូវនឹងគឺសត្វនាគកំពុងតែមកពាត់ប្រាសាទកោះហើយនាគក្បាល7ហោះនៅចំកណ្ដាលនៃប្រាសាទអង្គរវត្តនៅពីលើកញ្ញាទេពបព្រឹកដែលអាចនិយាយថាកញ្ញាទេពបព្រឹកយើងអាចនិយាយថាគាត់គឺជាតំណាងអាវិជ្ជាជនខ្មែរដែលមានដូនតារបស់យើងនៅពីលើតាមថារក្សាកំរងតេជគុត្រីនៅមហិន្ទ្របរិពុតឆ្នាំ802អភិសេកព្រះបាទជាស្ដេចចក្រពត្តិទ្រង់មានព្រាហ្មណ៍ហេរញ្ញទានដែលជាអ្នកប្រាជ្ញអភិជនបទចេះចំនៅគម្ពីរទាំង4សន្និដ្ឋានទៅជាក្បួនដែលមានពិតប្រាកដកូនចៅដែលជាជំនាន់ក្រោយខិតខំរួចហើយគ្រប់ជំនាញសម័យសូមទ្រង់ប្រលឹងដូនតាអភិសេកបទនេះអស់មានបារមីដោយរំដាយនៃតំបន់នៃទីជ្រូសេវតៃវលយៈដោយអំណាចនៃទេវរាជអូយដោយអំណាចនៃទេវរាជអូយអូយម៉ែមើលប្លង់នេះណាលោកនំចាស់ថ្លៃអើយអើយអីរំគឺអើយលោយខ្លាំងមែនតើ best of the best MV មួយនេះគឺយរំគឺអស្ចារ្យខ្លាំងមែនតើយើងសប្បាយចិត្តតាមានអ្នកជឿចិត្តសូមមកជ្រាបគ្រប់អាណាចក្រអូយម៉ែមើលសកានេះអើយអូយម៉ែមើលឌីថែលមើលឌីថែលអូយម៉ែដូចមែនតើអើយដូច close up ដូច plong close up ដែលយើងថតនេះមែនតើនេះ what the heck មែនអូយនេះអើយអូម៉ែភឺក្បាលអូ my goodness អូយអូយនេះនេះអូម៉ែស្អាតមែនទែនអូយម៉ែអូយកូនទូការគ្រប់ពីខ្ញុំផងបងប្អូនអរគុណដែលផលិត MV មួយនេះទាំង CGI ឬក៏ VFX I don't know what is it called ដឹងថាគេហៅយ៉ាងម៉េចទេប៉ុន្តែលោយខ្លាំងមែនទែន
មើលដំណើររបស់ទេពបុព្រឹកហើយនឹងដំណើររបស់នេះឯអ្នកនរគ្នាមើលមើលស៊ីគ្នាសាហាវណាឡង smooth ឡង loan ហ្មងវ៉ាត អូអូយម៉ែអើយគាត់សាហាវមិនឈិនផ្លាំងមែនលោកអើយអូ my goodness អូយម៉ែនៀកពាត់មកចំហៀងមកអស់ចិត្តគឺបង្ហាញពីប្លង់នៀកពាត់ពីលើទៀតម៉ែអូយហាឡូអូយហាអូម៉ែយន់ខ្មែរអូអ្នកនរអើយខ្ញុំអត់អាចសម័យចេញអ្នកដែលទៅមើល event ម្សិលមិញអង្គុយហូបណារំភើបចិត្តបណាស្រក់ទឹកភ្នែកបណាខ្ញុំអត់ខ្ញុំអត់អាចសម័យចេញខ្ញុំនិយាយមែនដោយសារអីវារំភើបខ្លាំងពេកអ្នកមើលលើកទី1លើកទី2ហើយនៅតែមានអារម្មណ៍រំភើបជួយអ្នកនរនេះគិតមើលមើលជួយក្នុងអ្នកដែលឃើញភ្លាមៗទី1បង្ហាញអំពីភាពអស្ចារ្យរបស់ដោយថាការរៀបរាប់នៅក្នុងប្រូលតាមសម័យកាលទី2សម្លៀកបំពាក់ការរៀបចំប្លង់អីចឹងទៅទី3ទឹកដៃនៃការធ្វើសត្វនាគធ្វើអីអីទី4គឺប្លង់ប្រាសាទប្លង់អីទាំងអស់ហ្នឹងគឺអស្ចារ្យខ្លាំងមែនទែនអ្នកនរឥឡូវយើងអាចសម័យមើលតិចបានទេបើសិនជាដូនតារបស់យើងបានឃើញយើងកំពុងតែធ្វើអ្វីទាំងអស់នេះបានឬក៏នឹងកំពុងតែឃើញយើងធ្វើទាំងអស់នេះតើចិត្តគាត់ទទួលអារម្មណ៍រីករាយប៉ុណ្ណាគាត់នឹងឲ្យពរទៅកាន់កូនកាន់ចៅយើងប៉ុណ្ណាអញ្ចឹងអ្នកដែលព្យាយាមធ្វើអ្នកណាដែលអត់ទាន់ឃើញផលដូចជាខ្ញុំគឺអញ្ចឹងដែរខ្ញុំមិនទាន់ឃើញផលអីទេការធ្វើវីដេអូការជួយលើកស្ទួយការអីរបស់ខ្ញុំគឺខ្ញុំអត់មានបានទទួល benefit អីខ្លះសោះហ្មងគឺខ្ញុំមានតែការចំណាយខ្ញុំអត់ទាន់បានទទួលចំណូលអីសោះពេលខ្លះមានអារម្មណ៍ហត់នឿយពេលខ្លះមានអារម្មណ៍ពិបាកហើយបងប្អូនមួយចំនួនក៏អញ្ចឹងដែរដែលដូចហាត់បាមហាត់អីអត់ទាន់មានឃើញផលតែខ្ញុំជឿថានៅក្នុងពេលណាមួយដូនតាឬក៏អ្នកដែលថែរក្សាទឹកដីយើងនឹងប្រទានពរនឹងជួយឲ្យបងប្អូនទាំងអស់គ្នារីកចម្រើនទៅកាន់មួយកម្រិតទៀតនៅក្នុងកន្លែងណាមួយពេលណាមួយខ្ញុំមិនដឹងមួយទៀតបើសិនជាអាចសម្រាប់ concert សូមអនុញ្ញាតឲ្យមុននឹងយើងច្រៀងរាំអីចឹងអាចមានរបាំណាមួយមិនថារាំមិនថារបាំអីមួយដែលដើម្បីបើកបង្ហាញមុនទៅដើម្បីឲ្យបងប្អូនមួយចំនួនដែលគាត់បានរៀនរបាំឬក៏ហាត់នេះហាត់នោះហ្នឹងឲ្យគាត់អាចមានឱកាសបញ្ចេញស្នាដៃបញ្ចេញទេពកោសល្យនៅក្នុងឆាក concert ណាមួយផងមុននឹងចាប់ផ្ដើមតន្ត្រីសម័យអញ្ចឹងកាលណាយើងភ្ជាប់គ្នាជាមួយនឹងតន្ត្រីបុរាណជាមួយនឹងតន្ត្រីសម័យឬក៏របាំបុរាណជាមួយនឹងតន្ត្រីសម័យកាលណាយើងផ្សារភ្ជាប់គ្នាយូរទៅយើងជាគំរូដ៏ល្អដែលកូនចៅយើងក្នុងជំនាន់ក្រោយមើលឃើញថាខ្ញុំជំនាន់ឪពុកម្ដាយខ្ញុំមាន concert គាត់ត្រូវមានដាក់អានេះសិនដើម្បីភ្ជាប់គ្នាពីបុរាណទៅនៅក្នុងសម័យអញ្ចឹងតើវាល្អប៉ុណ្ណាអញ្ចឹងគ្នានឹងមើលឃើញគំរូឲ្យគ្នានឹងមិនអាចបំភ្លេចបានទេដោយសារអីគេមើលឃើញថាពីជំនាន់ឪពុកម្ដាយគាត់បានផ្សារភ្ជាប់រវាងដូចថាបុរាណក៏គាត់អភិរក្សសម័យក៏គាត់អភិវឌ្ឍអញ្ចឹងយូរទៅដើម្បីឲ្យដើរទន្ទឹមគ្នាអញ្ចឹងអ្នកដែលព្យាយាមថែរក្សាសិល្បៈវប្បធម៌ទាំងអស់នោះគាត់មានទឹកចិត្តដែរមួយទៀតគាត់ក៏មានចំណូលកាពះរបស់គាត់អាចនឹងណោដែរអរគុណច្រើនមកបងប្អូនគ្នាការ reaction របស់ BROLIN គឺមានប៉ុណ្ណឹងទេអរគុណច្រើនបាទជម្រាបលាអូយម៉ែអស្ចារ្យមក